ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះសៀកម៉េងនេះខ្ញុំឈ្មោះម៉ៃម៉ៃពួកយើងទាំងពីរគឺជាបុគ្គលិកនៅអង្គការវាយវ៉ាន់បាត់ដំបងនៅក្នុងពេលវេលាថ្ងៃនេះពួកយើងទាំងពីរចង់ផ្ដល់ព័ត៌មានទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបានជ្រាបតទៅអំពីថ្ងៃទិវាសកលអន្តរជាតិយេហើយកម្មវិធីរបស់យើងនឹងចាប់ផ្ដើមនៅថ្ងៃទី2ខែមិថុនាត្រូវជាថ្ងៃអាទិត្យយើងនឹងចាប់ផ្ដើមនៅម៉ោង3រហូតដល់ម៉ោង5ល្ងាចនៅក្នុងកម្មវិធីនោះដែរពួកយើងបានរៀបចំលបែងកន្សានជាច្រើនសម្រាប់ក្មេងៗដែលពួកគាត់បានចូលមកយើងមានកន្លែងសម្រាប់ឲ្យពួកគាត់រត់លេងយើងមានក្តាររអិលយើងមានពេលវេលាក្នុងការដែរផ្លុំពេចប៉ោងលេងជាមួយនឹងគ្នាហើយយើងនឹងផ្លុំពពុះសប៊ូដែរជាពិសេសផងដែរនោះពួកយើងនឹងមានពេលវេលាសម្រាប់ថតរូបជាលក្ខណៈគ្រួសារទៅកាន់ពុកម៉ែបងប្អូនតគ្នាផងដែរអញ្ចឹងសូមអញ្ជើញពុកម៉ែបងប្អូនតគ្នាចូលរួមកម្មវិធីរបស់យើងកុំឲ្យខកខានទេសោះសូមអរគុណសូមជម្រាបលា Bye-bye.